សួស្តីអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាសូមស្វាគមន៍មកកាន់មេរៀនវេយ្យាករណ៍ភាសាអង់គ្លេសស្ដីអំពីពាក្យ one ហើយនិង once ដែល one ខាងឆ្វេងហ្នឹងគឺ one singular ហើយ one ខាងស្ដាំដែលមានបឋម s ហ្នឹងគឺ once plural ដែលតកតងជាមួយនឹងពាក្យទាំងពីរហ្នឹងខ្ញុំនឹងនិយាយអំពីវានៅក្នុងករណីដែលវាមានមុខងារជា pronoun ដែលបានន័យថាវាមានមុខងារជំនួសឲ្យ noun ហើយខ្លឹមសារសំខាន់ៗខ្ញុំធ្វើការបែងចែកជា3ចំណុចចំណុចទី1និយាយអំពីការប្រើប្រាស់ពាក្យទាំងពីរហ្នឹងជំនួសឲ្យ noun ដែលតកតងជាមួយនឹងចំណុចហ្នឹងខ្ញុំនឹងនិយាយអំពីប្រភេទនៃ noun ដែលវាអាចជំនួសបានហើយនិងប្រភេទនៃ noun ដែលវាមិនអាចជំនួសបានរួមជាមួយនឹងករណីពិសេសមួយចំនួនដែល pronoun ទាំងពីរហ្នឹងវាមានលក្ខណៈខុសពី pronoun ផ្សេងៗហើយសម្រាប់ចំណុចសំខាន់ទី2វិញខ្ញុំនឹងនិយាយអំពីការប្រើប្រាស់ពាក្យទាំងពីរហ្នឹងដើម្បីសួរឬក៏ចង្អុលប្រាប់ថាមនុស្សម្នាក់ណាឬក៏វត្ថុមួយណាដែលគេចង់សំដៅទៅលើហើយសម្រាប់ចំណុចសំខាន់ទី3ដែលជាចំណុចចុងក្រោយខ្ញុំនឹងនិយាយអំពីការប្រើប្រាស់ពាក្យ one ជាមួយនឹងពាក្យ another តើលោកសូមបន្តតាមដានទស្សនាជាមួយខ្ញុំទាំងអស់គ្នាជាមួយនឹងចំណុចសំខាន់ទី1ដែលនិយាយអំពីការប្រើប្រាស់ពាក្យ one singular ហើយនិង one plural ហ្នឹងដើម្បីជំនួស noun ដែលផ្ដើមឡើងគេថា we use one to replace a singular noun ដែលបានន័យថាយើងប្រើប្រាស់ពាក្យ one ដែល one នៅទីនេះគឺ one singular ណាយើងប្រើប្រាស់ពាក្យ one singular ហ្នឹងដើម្បីជំនួសឲ្យ noun singular បើចឹងតកតងជាមួយនឹងវចនៈគឺដូចគ្នាណាយើងប្រើ one singular ជំនួសឲ្យ noun singular ដែរឥឡូវសូមទៅមើលឧទាហរណ៍ទៅទី1គឺ I'm making a cup of coffee បានន័យថាខ្ញុំកំពុងតែឆុងកាហ្វេមួយពែង Would you like one តើអ្នកចង់បានមួយដែរឬទេបើពាក្យ one នៅក្នុងប្រយោគនឹងដែលខ្ញុំបកប្រែថាមួយហ្នឹងវាសំដៅទៅលើ a cup of coffee កាហ្វេមួយពែងអញ្ចឹងតើអ្នកចង់បានមួយដែរឬទេហ្នឹងវាបានន័យថាតើអ្នកចង់បានកាហ្វេមួយពែងដែរឬទេដែលយើងឃើញហើយ one ដែលគេប្រើគឺ one singular ដោយសារតែអ្វីដែលវាជំនួសគឺ a cup of coffee កាហ្វេមួយពែងវា singular ដែរតែលើសូមបន្តទៀតទៅគេថា we use once to replace a plural noun ដែលបានន័យថាយើងប្រើប្រាស់ once ដែល one នៅទីនេះគឺ one plural ម្ដងហើយណាយើងប្រើប្រាស់ one plural ហ្នឹងដើម្បីជំនួសឲ្យ name plural បើចឹងវចនៈដូចគ្នាទេហើយបាទកាលណា one របស់យើងដែលប្រើគឺ plural noun ដែលវាត្រូវជំនួសក៏ជា noun ប្រភេទ plural ដែរឥឡូវសូមទៅមើលឧទាហរណ៍ទៅឧទាហរណ៍លេខ2នេះគេថា Shall I wear brown shoes or black ones ដែលនៅក្នុងប្រយោគហ្នឹងពាក្យ ones វាជំនួសឲ្យ noun shoes ដែល noun shoes ជាប្រភេទ plural noun ចឹងហើយបើ ones ដែលយើងប្រើគឺ one plural ដែរចឹងប្រយោគនេះយើងអាចបកប្រែថាតើខ្ញុំគួរតែពាក់ស្បែកជើងពណ៌ត្នោតឬក៏ស្បែកជើងពណ៌ខ្មៅតើលើបន្តទៅឧទាហរណ៍ទី3ទៀតតែឧទាហរណ៍ទី3វាមានលក្ខណៈជាការសន្ទនាអ្នកទី1សួរថា Which jeans do you want to buy បានន័យថាតើខោកាប៊យណាដែលអ្នកចង់ទិញគេឆ្លើយថា the ones on the right ដែលពាក្យ ones នៅក្នុងចម្លើយគេហ្នឹងវាត្រូវជំនួសឲ្យ noun jeans ដែល jeans ក៏ជាប្រភេទ plural noun ដែរចឹងហើយបើ one គេប្រើដើម្បីជំនួសវាក៏ជា ones plural ដែរចឹងចម្លើយដែលគេថា the ones on the right ហ្នឹងបានន័យថាអាមួយនៅខាងស្ដាំឬក៏អាខោកាប៊យដែលនៅខាងស្ដាំតើលើសូមបន្តទៅជាមួយបន្តទៀតគេថា we can't use one or ones to replace an uncountable noun បានន័យថាយើងមិនអាចប្រើប្រាស់ one singular ឬក៏ one plural ហ្នឹងដើម្បីជំនួសឲ្យ uncountable noun បានទេបើ uncountable noun គឺនាមមិនអាចរាប់បានសម្រាប់ uncountable noun នាមមិនអាចរាប់បានហ្នឹងអា one singular ក៏មិនអាចជំនួសវាបានអា one plural ក៏មិនអាចជំនួសវាបានដែរកាលណាយើងប្រើ one ទាំងពីរហ្នឹងមួយណាក៏ដោយយកទៅជំនួសវាគឺខុសហើយតែលោកសូមទៅមើលឧទាហរណ៍ទៅឧទាហរណ៍គេថា I prefer pop music to classical one ដែលនៅក្នុងប្រយោគហ្នឹងគេប្រើពាក្យ one ដើម្បីជំនួសឲ្យ noun music ដែលជាប្រភេទ uncountable noun ជាងប្រយោគហ្នឹងអត់ធំទៅទេប្រយោគហ្នឹងគេចង់បានថាខ្ញុំចូលចិត្តតន្ត្រី pop ជាតន្ត្រីបុរាណបើចឹងយើងឃើញថាតកតងជាមួយនឹងការប្រើប្រាស់ពាក្យ one ទាំងពីរហ្នឹងគឺ one singular ហើយនិង one plural ហ្នឹងដើម្បីជំនួសឲ្យ noun យើងនិយាយបាន3ករណីហើយណាដែលករណីទាំង3ហ្នឹងគឺផ្ដោតទៅលើប្រភេទ noun នៅក្នុងករណីដែល noun ហ្នឹង singular បើយើងចង់ប្រើ one ទៅជំនួសវាគឺយើងយក one singular ដែរហើយនៅពេលដែល noun ហ្នឹង plural បើយើងចង់យក ones ទៅជំនួសវាយើងត្រូវយក ones plural ដែរប៉ុន្តែប្រសិនបើ noun ដែលយើងចង់ជំនួសហ្នឹងវាជាប្រភេទ uncountable noun ពាក្យ one របស់យើងទាំងពីរទាំង one singular ទាំង one plural សុទ្ធតែមិនអាចប្រើប្រាស់បានទាំងអស់បើចឹងយើងចប់ហើយតកតងជាមួយនឹងប្រភេទនៃ noun ដែលពាក្យ one ទាំងពីរហ្នឹងអាចជំនួសបាននិងមិនអាចជំនួសបានឥឡូវសូមបន្តទៅចំណុចមួយទៀតដែលនិយាយអំពីករណីពិសេសដែល pronoun one ទាំងពីរហ្នឹងខុសពី pronoun ផ្សេងៗដែលគេថា we can use a, an, the, some plus adjective
plus once បានន័យថាយើងអាចប្រើឬក៏ earn ឬក៏ the ឬក៏ some បូកជាមួយនឹងគុណនាមសិនចាំបូក one ហ្នឹងណាបាទដែលទម្រង់ហ្នឹងយើងមានទាំងករណីប្រើ one singular មានទាំងករណីប្រើ one plural បើចឹងបើយើងសង្កេតទៅលើទម្រង់របស់វាទៅយើងនឹងឃើញថាវាពិតជាខុសអំពី pronoun ផ្សេងៗមែន pronoun ផ្សេងៗដូចជា subject pronoun ហើយនិង object pronoun ហ្នឹងដូចជា I ហើយនិង me ហ្នឹងគេប្រើវាតែឯងតែម្ដងវាមិនដែលមាន I earn I the I some I ទេណាហើយវាក៏មិនដែលមាន me earn me the me some me ដែរបាទមិនអាចទេណាហើយការប្រើប្រាស់ adjective នៅពីខាងមុខ subject pronoun I ឬក៏ object pronoun me ហ្នឹងជាទូទៅក៏គេមិនប្រើដែរសរុបទៅជាទូទៅ I ដែលជា subject pronoun ឬក៏ me ដែលជា object pronoun ហ្នឹងឬក៏ subject pronoun ឬក៏ object pronoun ផ្សេងៗទៀតហ្នឹងគេប្រើវាតែឯងតែម្ដងណាអត់មានអីនៅពីមុខវានៅជាមួយវាទេតែសម្រាប់ pronoun 1យើងអាចប្រើចឹងបានហើយក៏ចង់បញ្ជាក់ផងដែរថាអាធាតុទាំងពីរនៅពីមុខវាហ្នឹងដែលធាតុទី1ជួនកាលជា earn ជា the ជា some ហ្នឹងហើយនឹងធាតុទី2ជា adjective ហ្នឹងធាតុទាំងពីរហ្នឹងបើមានទាំងពីរបើអត់ទាំងពីរយ៉ាងម្ដងបាទមិនអាចមានមួយអត់មួយបានទេយើងក៏មិននិយាយថា one earn one the one some one ដែរបាទអត់ទេវាត្រូវការ adjective តែម្ដងបើយើងចង់ប្រើឬក៏ earn ឬក៏ the ឬក៏ some នៅពីខាងមុខ pronoun 1ហ្នឹងលុះត្រាតែ pronoun 1ហ្នឹងមានពាក្យឬក៏ clear ណាដែលមានមុខងារជា adjective បញ្ជាក់អ្នកឯវាតើចឹងសូមទៅមើលឧទាហរណ៍ទៅឧទាហរណ៍លេខ5ហ្នឹងគេថា I don't like the blue shirt ខ្ញុំមិនចូលចិត្តអាវពណ៌ខៀវទេ I like the red one ខ្ញុំចូលចិត្តអាវមួយពណ៌ក្រហមឬក៏ខ្ញុំចូលចិត្តអាវពណ៌ក្រហមពាក្យ one របស់យើងវាជា noun shirt ដែរហើយក្នុងឧទាហរណ៍ទី5ហ្នឹងអាប្រយោគដែលចូលទម្រង់ខាងលើគឺអាប្រយោគទី2របស់វាណាដែលរវាង earn the ហើយនិង some គេរើសយកទៅហើយបន្ទាប់មក adjective គឺ red ហើយបន្ទាប់មកគេប្រើ one singular ពីព្រោះវាជា not a shirt ដែលជា noun singular តោះទៅមើលឧទាហរណ៍មួយទៀតទៅគេថា those are really bad photos but here are some good ones បានន័យថាទាំងនោះគឺជារូបថតអាក្រក់ខ្លាំងណាស់ប៉ុន្តែនៅទីនេះមានរូបភាពល្អមួយចំនួនដែលក្នុងប្រយោគហ្នឹង clear ដែលចូលទម្រង់ខាងលើគឺ clear some good ones ដែលក្នុងចំណោមចិត្តទាំង4ខាងមុខហ្នឹងគេរើសយក some ហើយបន្តមកវាមាន good ជា adjective ហើយបន្តមកគេដាក់ once plural ដោយសារតែវាជំនួសឲ្យ photos ដែលជាប្រភេទ plural noun ឧទាហរណ៍លេខ7 that pen is really expensive I want a cheap one បានន័យថាប៊ិចនោះគឺថ្លៃខ្លាំងណាស់ខ្ញុំចង់បានប៊ិចយថា clear ដែលចូលទម្រង់ខាងលើគឺ clear a cheap one ធាតុដំបូងគេរើសយក ហើយបន្តមក adjective គឺ cheap ហើយបន្តមកគេយក one singular ដោយសារតែ one ហ្នឹងវាត្រូវជំនួសឲ្យ noun pen ដែលជាប្រភេទ singular noun តើเราសូមបន្តទៅករណីពិសេសមួយទៀតដែលគេថា we can also use the plus once plus blah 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 ដែលបានន័យថាយើងក៏អាចប្រើ the បូកជាមួយនឹង one ហើយនឹងបូកជាមួយនឹងចុចដែលចុចនៅពីក្រោយ one ហ្នឹងក៏ជាធាតុចាំបាច់មិនអាចខ្វះបានដែរហើយជាទូទៅវាច្រើនតែជា clear ដែលវាមានមុខងារជា adjective បញ្ជាក់ឲ្យពាក្យ one ហ្នឹងហើយតកតងជាមួយនឹងទម្រង់ករណីពិសេសទី2ហ្នឹងដើម្បីឲ្យមានភាពងាយស្រួលក្នុងការចងចាំអ្នកទាំងអស់គ្នាអាចធ្វើការប្រៀបធៀបវាជាមួយនឹងទម្រង់ករណីពិសេសទី1ទៅណាបាទដោយសារតែវាមានលក្ខណៈស្តៀងគ្នាដែរវាស្តៀងថាវាគឺជា clear ដែលវាមាន3ធាតុចាំបាច់ដូចគ្នាតែអ្វីដែលខុសគ្នាគឺអាធាតុទី1របស់វាអាករណីលើយើងអាចមាន4ករណីជួន earn ជួន the ជួន some តែដល់ករណីក្រោមនេះយើងមិនអាចប្រើទាំង4បានទេបាទយើងប្រើបានតែមួយគឺ the ហើយខុសគ្នាមួយទៀតគឺទីតាំងរវាង one ហើយនិង adjective ទម្រង់លើ adjective វានៅពីខាងមុខ one ហើយទម្រង់ក្រោម adjective វានៅពីក្រោយ one ហើយខុសគ្នាមួយទៀតadjective ករណីលើវាច្រើនតែជាពាក្យដែលមានឋានៈពាក្យជា adjective តែម្ដងដល់ករណីក្រោមនេះ adjective របស់យើងវាច្រើនតែជា clear ដែល clear នេះជួនកាលវាគឺជា prepositional phrase ដែលជា clear ផ្សំឡើងពី preposition បូកជាមួយនឹង noun ហើយនឹងជួនកាលទៀតវាគឺជា relative clause តើเราសូមទៅមើលឧទាហរណ៍ទៅឧទាហរណ៍លេខ8គេថា which hotel did you stay at បានន័យថាតើសន្តាគារមួយណាដែលអ្នកបានស្នាក់នៅហើយគេឆ្លើយថា the one opposite the station ដែលពាក្យ one ហ្នឹងវាជំនួសឲ្យ noun hotel បានថាសន្តាគារអញ្ចឹង clear ហ្នឹងបានន័យថាសន្តាគារដែលនៅទល់មុខស្ថានីយ៍ដែលអា clear ចម្លើយហ្នឹងគឺជា clear ដែលត្រូវជាមួយទម្រង់ពិសេសទី2បាទដែលយើងឃើញវាផ្ដើមដោយ the ហើយបន្តពី the មកគេដាក់ one singular ពីព្រោះ one ហ្នឹងជំនួសឲ្យ hotel ដែលជា singular noun ហើយពីក្រោយវាមាន clear opposite the station ដែលមានទម្រង់ជា prepositional phrase ហើយដើរតួជា adjective បញ្ជាក់ឲ្យ pronoun one ហ្នឹងឧទាហរណ៍លេខ9 which books are yours តើសៀវភៅណាជារបស់អ្នកគេឆ្លើយថា the ones on the table ពាក្យ ones របស់យើង
ជំនួយ noun box បានន័យថាសភៅចឹង clear ចម្លើយហ្នឹងបានន័យថាសភៅដែលនៅលើតុដែល clear ចម្លើយហ្នឹងគឺជា clear ដែលត្រូវជាមួយនឹងទម្រង់ពិសេសទី2ទៀតហើយបាទដែលវាផ្ដើមដោយ the បន្ទាប់ពី the មកគេយក one plural ដោយសារតែវាជំនួយ box ជា plural noun ហើយបន្តមកពីក្រោយវាមាន clear on the table ដែលវាក៏ជា prepositional phrase ដែរហើយមានមុខងារជា adjective បញ្ជាក់អ្នកឲ្យ pronoun one ហ្នឹងបាទបើចឹងយើងចប់ហើយតាក់ទងជាមួយនឹងចំណុចសំខាន់ទី1ដែលនិយាយអំពីការប្រើប្រាស់ពាក្យ one ទាំងពីរហ្នឹងដើម្បីជំនួយឲ្យ noun ឥឡូវសូមបន្តទៅចំណុចសំខាន់ទី2ដែលនិយាយអំពីការប្រើប្រាស់ពាក្យ one ទាំងពីរហ្នឹងដើម្បីសួរគេឬក៏ប្រាប់គេថាតើមនុស្សឬក៏វត្ថុណាដែលគេចង់បានឬក៏សំដៅទៅលើដែលផ្ដើមឡើងគេថា we can ask people to say which things they want or mean with which one ដែលបានថាពួកយើងអាចសុំឲ្យគេប្រាប់ថាតើវត្ថុណាដែលគេចង់បានឬក៏ចង់មានន័យដោយប្រើ which បូកជាមួយនឹង one ដែល one ហ្នឹងយើងចង់ប្រើ one singular ក៏បាន plural ក៏បានដែលផ្អែកទៅលើវត្ថុហ្នឹងណាបាទបើវត្ថុហ្នឹង singular យើងប្រើ one singular ទៅបើវត្ថុហ្នឹង plural យើងប្រើ one plural ទៅតើលោកសូមឧទាហរណ៍ទៅឧទាហរណ៍លេខ10ហ្នឹងគេថា which one do you want បានន័យថាតើអ្នកចង់បានមួយណាបើចឹងយើងឃើញហើយនៅក្នុងសំណួរហ្នឹងគឺយើងចង់សួរគេថាតើគេចង់បានមួយណាដែលគេប្រើ which បូកជាមួយនឹង one ហើយ one ហ្នឹងគេប្រើ one singular ដោយសារតែគេចង់សម្ដៅលើវត្ថុ singular ហើយគេឆ្លើយថា I want the red one ខ្ញុំចង់បានអាមួយពណ៌ក្រហមបើសម្រាប់ប្រយោគឧទាហរណ៍លេខ10ហ្នឹងយើងដែលជាអ្នកអានប្រហែលជាមិនដឹងទេថាគេចង់សម្ដៅលើវត្ថុអីដោយសារតែវត្ថុដែលវាចំនួនហ្នឹងគេអាចបាននិយាយពីមកទេគេចាប់ផ្ដើមនិយាយលើកទី1គេប្រើ one ដែលជា pronoun យកតែម្ដងតែមិនជាបញ្ហាទេគេអាចប្រើអញ្ចឹងបានដោយសារតែនៅក្នុងស្ថានភាពជាក់ស្ដែងអាវត្ថុដែលគេចង់សម្ដៅទៅលើហ្នឹងនៅពីខាងមុខគេមើលឃើញទាំងពីរនាក់ឯបាទគេគ្នាគេដែលជាអ្នកសួរឆ្លើយគ្នាគេដឹងហើយតោះយើងសូមបន្តទៅឧទាហរណ៍មួយទៀតឧទាហរណ៍លេខ11គេថា I've got some Tom Cruise films on DVD បានន័យថាខ្ញុំមានភាពយន្តរបស់លោក Tom Cruise ខ្លះនៅលើ DVD ហើយម្នាក់ទៀតថា which ones ដែល one នៅទីនេះវាសំដៅលើ noun film បានន័យថាភាពយន្តចឹង which ones បានន័យថាភាពយន្តណាខ្លះទៅបើចឹងយើងឃើញហើយយើងចង់សួរគេឬក៏សុំឲ្យគេប្រាប់ថាវត្ថុមួយណាភាពយន្តមួយណាគឺយើងប្រើ which ones ហើយឥឡូវ ones របស់យើងគេប្រើ ones plural ដោយសារតែវាជំនួសឲ្យ noun films ដែលជា plural noun បើចំណុចទី1ខាងលើដែលយើងទៅបានសិក្សាមួយហ្នឹងនិយាយអំពីការប្រើប្រាស់ពាក្យ one ដើម្បីសួរគេឬក៏សុំឲ្យគេប្រាប់ថាគេចង់សម្ដៅទៅលើវត្ថុមួយណាឬក៏ចង់បានវត្ថុមួយណាឥឡូវសូមទៅមើលចំណុចទី2ដែលនិយាយអំពីការប្រាប់គេម្ដងដែលគេថា we use this that plus one singular or these those plus ones plural to say which things we want or mean បានន័យថាយើងប្រើ this ឬក៏ that បូកជាមួយនឹង one singular ឬក៏ប្រើ these those បូកជាមួយនឹង ones plural ដើម្បីនិយាយប្រាប់គេថាយើងចង់បានឬក៏ចង់សម្ដៅទៅលើវត្ថុមួយណាតើលោកសូមទៅមើលឧទាហរណ៍ទៅលេខ12គេថា which pen would you like តើអ្នកចង់បានប៊ិចមួយណាហើយឥឡូវគេឆ្លើយប្រាប់ថា I'd like that one បានន័យថាខ្ញុំចង់បានមួយនោះបើចឹងយើងឃើញហើយនៅពេលដែលយើងចង់ឆ្លើយប្រាប់គេថាចង់បានមួយនោះយើងប្រើ that បូកជាមួយនឹង one ដែលបានន័យថាអ្វីដែលយើងចង់បានហ្នឹងគឺចំនួនតែមួយទេហើយគេប្រើ that ចឹងបានន័យថាវានៅឆ្ងាយតើលោកសូមបន្តទៅឧទាហរណ៍លេខ13គេសួរថា which flowers do you want បានន័យថាតើអ្នកចង់បានផ្កាណាគេឆ្លើយថា these ones ដែល ones វាចំនួនឲ្យ not flowers បានន័យថាផ្កាចឹង this one បានន័យថាផ្កាទាំងនេះបើចឹងដូចគ្នាទៀតហើយនៅពេលដែលយើងចង់ឆ្លើយប្រាប់វាថាយើងចង់បានវត្ថុណាផ្កាណាយើងអាចប្រើ these ones ដែលបានន័យថាផ្កាដែលយើងចង់បានហ្នឹងមានចំនួនច្រើនហើយវានៅជិតបើចឹងយើងចាប់ទៀតហើយតាក់ទងជាមួយនឹងចំណុចសំខាន់ទី2ដែលនិយាយអំពីការប្រើប្រាស់ពាក្យ one ទាំងពីរករណីហ្នឹងដើម្បីសួរគេថាឬក៏ប្រាប់គេថាយើងចង់សម្ដៅទៅលើឬក៏ចង់បានវត្ថុណាឥឡូវសូមបន្តទៅចំណុចសំខាន់ទី3ដែលជាចំណុចចុងក្រោយហើយដែលចំណុចសំខាន់ទី3ហ្នឹងនិយាយអំពីការប្រើប្រាស់ another one ដែល another ហ្នឹងយើងអាចបកប្រែថាបន្ថែមទៀតឬក៏ផ្សេងទៀតជាង another one យើងអាចបកប្រែថាមួយបន្ថែមទៀតឬក៏មួយផ្សេងទៀតហើយតាក់ទងជាមួយនឹង another one ហ្នឹងការប្រើប្រាស់របស់វាខ្ញុំលើកមកចំនួន2ករណីដែលករណីទី1គេថាគេប្រើវា for an extra thing ដែលបានន័យថាសម្រាប់វត្ថុមួយបន្ថែមទៀតនៅក្នុងករណីដែលគេប្រើ another one for an extra thing សម្រាប់វត្ថុបន្ថែមមួយទៀតហ្នឹង another one យើងអាចបកប្រែវាថាមួយបន្ថែមទៀតឥឡូវសូមធ្វើឧទាហរណ៍ទៅឧទាហរណ៍គេថា this apple is delicious can I have another one
ប្រយោគហ្នឹងបានន័យថាផ្លែប៉ោមហ្នឹងគឺឆ្ងាញ់ណាស់តើខ្ញុំអាចសុំមួយបន្ថែមទៀតបានដែរឬទេបាទពាក្យ one ហ្នឹងវាសម្រាប់ធ្វើ apple អញ្ចឹងមួយបន្ថែមទៀតហ្នឹងគឺផ្លែប៉ោមមួយបន្ថែមទៀតយើងញ៉ាំអស់មួយសុំមួយថែមទៀតជាងមួយថែមទៀតហ្នឹងគឺជា extra thing ហើយសម្រាប់ការប្រើប្រាស់ទី2គេថាគេប្រើវា for a different thing បានន័យថាសម្រាប់វត្ថុផ្សេងឧទាហរណ៍គេថា she doesn't like that jumper she wants another one បានន័យថានាងអត់ចង់បានអាវល្ងានោះទេនាងចង់បានអាមួយផ្សេង one ហ្នឹងវាជំនួសឲ្យ jumper ជាអាមួយផ្សេងហ្នឹងគឺអាវល្ងាផ្សេងពីព្រោះអាវល្ងាមុនគេថានាងមិនចូលចិត្តទេអញ្ចឹង another one ដែលជាអាមួយផ្សេងហ្នឹងវាជា different thing ហើយបើចឹងវីដេអូហ្នឹងចប់តែប៉ុណ្ណេះហើយជាការរំលឹកឡើងវិញខ្លឹមសារសំខាន់ៗក្នុងវីដេអូនេះខ្ញុំបែងចែកជា3ចំណុចធំៗដែលចំណុចទី1និយាយអំពីការប្រើប្រាស់ពាក្យ one ទាំងពីរករណីហ្នឹងដើម្បីជំនួសឲ្យ noun ដែលនៅក្នុងនោះខ្ញុំបែងចែកជា2ចំណុចតូចៗទៀតចំណុចតូចទី1និយាយអំពីប្រភេទនៃ noun ដែលវាអាចជំនួសបាននិងមិនអាចជំនួសបាន noun ដែលវាអាចជំនួសបានគឺ noun singular ហើយនិង plural ហើយ noun ដែលវាមិនអាចជំនួសបានគឺ noun uncountable ហើយសម្រាប់ noun singular ហើយនិង noun plural ដែលវាអាចជំនួសបានហ្នឹងបើយើងចង់ជំនួសឲ្យ noun singular យើងត្រូវប្រើ one singular ដែរហើយបើយើងចង់ជំនួសឲ្យ noun plural យើងត្រូវប្រើ one's plural ដែរហើយសម្រាប់ចំណុចតូចទី2និយាយអំពីទម្រង់ពិសេសរបស់ pronoun one ហ្នឹងដែលលក្ខណៈហ្នឹងគឺជាលក្ខណៈដែលខុសពី pronoun ផ្សេងអ្វីដែលខុសគឺថា pronoun one ហ្នឹងវាអាចមានទម្រង់ដែលនៅជុំវិញវាមានពាក្យឬក៏ clear ពោលនៅឯវាបើចំណុចសំខាន់តូចៗទាំងពីរក្នុងចំណុចសំខាន់ទី1ជាមានប៉ុណ្ណឹងហើយសម្រាប់ចំណុចសំខាន់ធំទី2និយាយអំពីការប្រើប្រាស់ពាក្យ one ដើម្បីសួរគេឬក៏ប្រាប់គេថាយើងចង់បានឬក៏ចង់សម្រាប់ទៅលើវត្ថុណាដែលនៅពេលដែលយើងចង់សួរគេយើងប្រើ which បូកជាមួយនឹង one ហើយនៅពេលដែលយើងចង់ប្រាប់គេយើងប្រើ this ឬក៏ that បូកជាមួយនឹង one singular ឬក៏ these those បូកជាមួយនឹង one's plural ហើយសម្រាប់ចំណុចសំខាន់ទី3ដែលជាចំណុចចុងក្រោយនិយាយអំពីការប្រើប្រាស់ another one គឺ another បូកជាមួយនឹង one ដែលការប្រើប្រាស់ another one របស់យើងអាចប្រើបានទាំងពីរករណីទេយើងប្រើបានតែមួយករណីគាត់គឺយើងយក one singular ដោយសារតែ another ហ្នឹងបានន័យថាមួយជាងវាមិនអាចប្រើជាមួយនឹង plural បានទេហើយការប្រើប្រាស់ another បូកជាមួយនឹង one singular ហ្នឹងមានពីរករណីទី1គឺ clear another one ហ្នឹងបានន័យថាមួយបន្ថែមទៀតដែលបានន័យថាយើងប្រើវាដើម្បីសំដៅទៅលើរបស់ចំនួនមួយដែលយើងចង់បានបន្ថែមហើយការប្រើប្រាស់ទី2របស់វាគឺប្រើក្នុងអត្ថន័យថាមួយផ្សេងទៀតបានន័យថាមួយនេះយើងអត់ចង់បានទេយើងចង់បានតែមួយផ្សេងបើចឹងវីដេអូនេះចប់តែប៉ុណ្ណេះហើយអរគុណអ្នកទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូនេះពីដើមដល់ចប់ហើយសូមបន្តតាមដានទស្សនាវីដេអូផ្សេងៗរបស់ខ្ញុំជាបន្តទៀតសូមអរគុណសូមជម្រាបលាបាយបាយ